ឥន្ទ្រិយអូស្មានធម្មជាតិប្រំប្រយ័ត្នបណ្ឌិតគ្រប់បង្កលិនសាមិសតអសរសាសឧត្តមសិក្សាស្វ័យសិក្សាឈ្លៀងពៀនវីរៈវីរៈជនរចនានុក្រមលោកលោកគោរពរាជការយុទ្ធធរអាស័យឋានឧស្សាហកម្មអញ្ញាធោសង្គ្រោះបន្ទាន់និមន្តព្រះសង្ឃកញ្ញាប្រតិភូអធិបតីភាពហេតការព្រះហួរអត្រៃអធិរាជសន្ធត់សក្ខីបរិបោបង្ការជាតិសាសទស្សនាវដីដែលត្រៃបៃតកព្រឹត្តិការឈ្នានេះខោសនាដីតកភ័ណ្ឌអាពាហ៍ពិពាហ៍ស្ត្រីមេម៉ាយតាំងពីពណ៌សីមាភោគទ្រព្យកាន់ទ្រូងចៃឋានវិចិត្រសិល្បៈមហាវិទ្យាល័យរូបបិលបានមណ្ឌលឧបការីគ្រូបាអាចារ្យមាននិយុត្តនឧស្សាហ៍ព្យាយាមអន្តនាអន្តៀនមោទនភាពវណ្ណយុទ្ធនេសាទឧបករណ៍អលង្ការអក្សរសម្រាប់អភ័យទោសបេតិបេសកកម្មចាសសម្រាប់និស្សិតចាប់ដើមអូសេប្រៃអោសតឈ្លៀងពៀនអូតនិយមផលិតផលទុកព្រួយបំរឹងជលផលរតនគិរីធម្មជាតិអាជីវកឈ្លោះប្រកែកប្រតបោះពុំទន្លេមេគង្គខសញ្ញាទស្សនកិច្ចអូបាយកលឧត្តមសិក្សាអសោតបរទេសអគិអគិសនីអលង្ការសិក្ខាសាលាសតវត្សឆោស័កវិវរៈជនបរិបោទីប្រសិទ្ធក្រៅទស្សនាវដីកែមរតកព្រះត្រៃបៃតកមន្ត្រីតន្ត្រីកន្ទ្រើបបពវរៈទុនតតិភាពអាពីមីពីឧស្ម័នធម្មជាតិមហាវិទ្យាល័យវិនិយោទុនស៊ីម៉ងអន្តរជាតិរូបិយប័ណ្ណពលកម្មវិជ្ជាវិជ្ជាបណ្ឌិតវិជ្ជាសិល្បៈពាក្យពេចន៍បេតិកព្រឹត្តិការណ៍កម្មវសា
និរន្តរ៍បច្ចេកទេសវណ្ណយន្តគ្រឿងឧបភោគយ៉ាងសំខាន់ទៅដល់អស់ថាចូលជំនួយ